មានពូម៉ែមួយអានឹងខុសគេបងហមផងសៃសៃនិយាយពីបេមាត់វិញឡើកហមហើយបើនិយាយពីសាច់ដុំវាវិញឡើងធំហើយនិយាយពីស្បែកវិញឡើងក្បៅតែយើងឆ្លាញ់វាដូចបងប្អូនអញ្ចឹងមនុស្សវាល្អណាអើយអូយអើយអូយអូយសោយំទៀតហេបងអើខ្ញុំចង់ចេះរៀបរាប់អប្សរាអត់អញតាឲ្យមើលមានអីផងអប្សរាបងសាច់ដុំណាវាធំយ៉ាងអញទៀតអាអីមើលក៏មើលវាអីមើលអាលុចអប្សរាគេរាប់មែននេះចេះហ្នឹងហ៎សាច់អីម៉ៃលើបុកថាខ្ញុំអនជាមនុស្សដែរណាថ្លៃជាទៅ
ឈឺចានតែគ្មានអ្នកស្ដាប់អូយមិនចង់រាប់អានបងសុំជិតអូនកុំសោកមិនខាំងបងម្នាក់តាបានតែគេក៏លៀនស្ទើរក៏ជាមនុស្សដែរណាថ្លៃសុំជិតក៏លៀនកុំស្អប់មិត្តបងម្នាក់នេះអីយ៉ាបងពួកចង់ធ្វើអីហ្នឹងចង់ធ្វើអីអើពេញតំពេញតំអូឈឺអូបងបងអើខ្ញុំចង់ចេះរៀបរាប់អប្សរាហ៎ហ៎រាប់អប្សរាបងពីញើយអូនមកពីលោកម៉ាប់ឯងប៉ានេះហ្នឹងមកពួកម៉ែមានអីតាមពិតអ្នកជំងឺផុតពីគ្រោះណាស់ឯតាមកឃើញឈប់យំទៅចាក់ចាក់ហើយទៅយំមានអីឈប់ដល់ខ្លួនហើយបងជាតិគូពីនបែដងក៏ចេះឈឺចាំតែគ្មានអ្នកស្ដាប់អូយមិនចង់រត់អើសោកមិនខាំងបងម្នាក់តាបានតែគេក៏លៀនផ្ទៃក៏ជាមនុស្សដែរណាថ្លៃសុំចិត្តក៏លៀនកុំស្អប់មិត្តបងម្នាក់នេះចាំតែដែរតាមពីតំឯងចាប់ពីថ្ងៃនេះទៅខ្ញុំលែងរអាំទៀតទេខ្ញុំអត់ប្រកាន់